មួយកន្ត្រកដ៏មានអត្ថន័យបងប្អូនឃើញកន្ត្រកស្អាតស្អាត cute cute ចឹងនឹកឃើញចង់ទិញកាដូជូនមេនៅកន្លែងធ្វើការជូនបងប្អូនសាច់ញាតិឬក៏កម្មវិធីខួបកំណើត birthday ជូនប៉ាម៉ាក់ចាស់ចាស់អីចឹងក្នុងឱកាសបុណ្យចូលឆ្នាំចិនបុណ្យចូលឆ្នាំខ្មែរកុំភ្លេចតាក់ទងមកខាង CL ណា CL យើងរៀបចំកន្ត្រកស្អាតស្អាតជូនបងប្អូនហ្មងបាច់ពិបាករនឹកទិញកាដូទៀតទេណាទឹកមាត់ត្រជាកម្មដែលធ្វើថ្មីថ្មីស្រស់ស្រស់ជារៀងរាល់ថ្ងៃនិយាយទៅតើតបងប្អូនកំងបានយើងធ្វើជូនយើងអត់ធ្វើទុកណាហើយក៏អត់មានជាតិរក្សាទុកដែរគឺយើងធ្វើថ្មីថ្មីស្រស់ស្រស់ជារៀងរាល់ថ្ងៃហ្មងបងប្អូនកំងតាមតម្រូវការមានរសជាតិសាបក៏បានប្រើស្ករឡំឡំក៏បានដែរអញ្ចឹងបងប្អូនទិញជូនប៉ាម៉ាក់ចាស់ចាស់គាត់មានជំងឺទឹកនោមផ្អែមលើឈាមបេះដូងអីចឹងទៅមិនបាច់បារម្ភថាអូគាត់ញ៉ាំទៅមានជាតិស្ករអត់ទេបងប្អូនកំងរសជាតិសាបជូនគាត់អញ្ចឹងណាហើយចំណែកបងប្អូនចង់ញ៉ាំខ្លួនឯងអីអាចប្រើស្ករអីឡំឡំនេះតាមនឹងតាមតម្រូវការយើងធ្វើជូនថ្មីថ្មីភ្លាមភ្លាមហើយចំណែកអនាម័យវិញឲ្យ10លើ10ហ្មងព្រោះដបយើងយកមកចំហុយសម្ងួតសម្រាប់មេរោគជាមុនសិនមុននឹងយើងប្រើប្រាស់ណាហើយយើងខាងយើងយើងមានផ្ទះទឹកមាត់ត្រជាកម្មដោយខ្លួនឯងណាអញ្ចឹងបងប្អូនមិនបារម្ភទេរឿងទឹកមាត់ត្រជាកម្មគឺថ្មីស្រស់ស្រស់ហើយដាក់ល្អល្អជូនបងបងហ្មងទឹកមាត់ត្រជាកម្មយើងគឺធ្វើខាប់ខាប់មកល្មមឆ្ងាញ់រសជាតិឆ្ងាញ់ហើយបងប្អូនញ៉ាំទៅគឺមានកម្លាំងហើយបើសុខភាពសម្រាប់ម៉ាមីដែលមានទម្ងន់មានកូនតូចកូនអីចឹងទៅនិយាយទៅញ៉ាំមកគ្រួសារហ្មងព្រោះវាជាប្រភេទអាហារសុខភាពដែលចាំបាច់ហ្មងណាយើងត្រូវតែញ៉ាំជារៀងរាល់ថ្ងៃញ៉ាំដើម្បីសន្សំសុខភាពល្អពីមួយថ្ងៃទៅមួយថ្ងៃណាមិនធម្មតាជួយសុខភាពទេចំណែកសម្រស់របស់យើងក្មេងពីមួយថ្ងៃទៅមួយថ្ងៃក្មេងដល់ដឹងខ្លួនណាពីមួយឆ្នាំទៅមួយឆ្នាំក្មេងដល់ដឹងខ្លួនហ្មងហើយទឹកមាត់ត្រជាកម្មរបស់ខាងយើងបងប្អូនអាចតាក់ទងកំងបានគ្រប់ពេលអាច call មកតាមលេខទូរស័ព្ទនៅលើវីដេអូហ្នឹងតាពីខ្សែហ្នឹងតាម Telegram ក៏បាន call ក៏បានហើយចំណែក page បងប្អូនអាចតាក់ទងនៅខាងចុងវីដេអូណា call បាន chat បានគ្រប់ពេលអាចសួរព័ត៌មានបាន OK។